ព្រឹកនេះបានពណ៌ក្រហមឆើតទាំង3គ្រឿងបានទឹមគ្នាហ្មងបងប្អូនអញ្ជើញមកបាទទទួលសេវាកម្មបាទរថយន្តនេះ NX 200T តឡើងគុជបាទព្រុសហើយនឹងកូឡា14បាទតឡើងម៉ាញ៉េតឡើងកាមេរ៉ាហើយនឹងគុជអញ្ចឹងណាបងប្អូន។ OK បងប្អូនអញ្ចឹងមកមើលឡាន NX 200T នេះបាទគំរូពិសេសព្រោះឡាននេះគឺតឡើងគុជដល់ទៅ4គូបាទឡាននេះគឺយើងមានជើងចាប់តម្រូវអាចតឡើងគុជបាទប្រភេទ Matrix 1.8 អ៊ីងបាទពន្លឺគឺភ្លឺច្បាស់ខ្លាំងបងប្អូន4គូហើយបាទភ្លើងកូតភ្លើងហ្វាបាទទាំង8គ្រាប់ហ្នឹងគឺកូតហ្វាមានទាំងពីរហើយបាទសម្រាប់ NX 200T បងប្អូនយើងមានជើងចាប់ដែលអាចតឡើងគុជបាន3គូ4គូហើយនឹងមួយទៀតអាចដាក់បានដល់5គូក៏បានដែរគ្រាន់តែថាពេលតឡើងគុជ5គូបាទគុជរៀងទូចជាងហ្នឹងអញ្ចឹងណាបាទអញ្ចឹងយើងមានរហូតដល់3ស៊េរីសម្រាប់ឡាន NX 200T ដែលបងប្អូនធ្វើការបាទហើយថ្ងៃនេះគឺបាទយើងនៅធ្វើការមួយថ្ងៃទៀតណាស្អែកភ្ជុំគឺយើងឈប់សម្រាកអីបាទខាងក្នុងក៏យើងមានរថយន្តកំពុងតែធ្វើការបិទស្កុតផងដែរបាទ។